Okay សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KX Money Online ទាំងអស់គ្នា Okay ហ្នឹងហើយក៏ខានផុសវីដេអូដូចជាមួយថ្ងៃពីរថ្ងៃហើយបងប្អូនទាំងគ្នាហ្នឹងហើយថ្ងៃហ្នឹងក៏ត្រឡប់មកវិញដែរជាមួយនឹងការចែកលេខថ្មីជាមួយនឹងកម្មវិធីថ្មីទៀតបងប្អូនទាំងគ្នាគឺឈ្មោះថា Lucky Go គឺកម្មវិធីហ្នឹងគឺកម្មវិធី Hack ទេបងប្អូនទាំងគ្នាតើតើយើង down នៅក្នុងជ្រោមឬក៏កម្មវិធីដែល Hackចេញពីក្រៅពី Play Store គឺវាអត់ support ជាមួយនឹង Play Store ឬក៏នេះណៃ Play Store របស់យើងទេអូខេគឺវា support នៅលើកម្មវិធីនេះដែលខ្ញុំបានធ្លាប់បង្រៀនបងប្អូនតោះគ្នាដែលឲ្យ down ជាមួយនឹងកម្មវិធីមួយហ្នឹងបងប្អូនតោះគ្នាហ្នឹងហើយគឺកម្មវិធីហ្នឹងគឺខ្ញុំដឹងពីបរទេសដែរទេហើយខ្ញុំក៏លើកកម្មវិធីហ្នឹងមកធ្វើការណែនាំបងប្អូនទាំងគ្នាដើម្បីធ្វើការរកលុយជាមួយនឹងកម្មវិធីមួយនឹងទាំងអស់គ្នាហើយកម្មវិធីមួយនឹងក៏ងាយស្រួលដែរគឺកម្មវិធីកោះកាតបងប្អូនទាំងគ្នាហើយលោកឡំជាមួយហ្គេមផ្សេងៗទៀតគឺមានច្រើននៅក្នុងហ្នឹងហើយជាមួយការរកលុយងាយស្រួលទេយើងសន្សំ point ដើម្បីដោយកលុយវិញអូខេហ្នឹងហើយកុំឲ្យខាតពេលយូរខ្ញុំនឹងនាំបងប្អូនទាំងគ្នាចូលទៅកាន់ចង់និយាយថាទៅកាន់នេះកម្មវិធី hack ហ្នឹងអូខេកម្មវិធីដើម្បីយើង download ក្រៅពី Play Store អូខេហើយបងប្អូនទាំងគ្នាចូលទៅក្នុងហ្នឹងមកហើយបងប្អូនទាំងគ្នា search ឈ្មោះនៅក្នុងកម្មវិធីហ្នឹងមកមានឈ្មោះថា Lucky Go ហ្នឹងអូខេហើយខ្ញុំណែនាំពីរបៀបលេងអញ្ចឹងបងប្អូនទាំងគ្នានេះពីរបៀបលេងរបស់គេគឺកោសកាតចាក់ Lotto មានហ្គេមផ្សេងៗទៀតគឺយើងអាច spin free អូខេហ្នឹងហើយគឺសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ហើយបើចង់ដឹងទាំងគ្នាតាមដានវីដេអូនេះចប់នឹងចេះពីរបៀបរកលុយជាមួយកម្មវិធីហ្នឹងហើយអូខេដោយសារតែខ្ញុំបានដំឡើងរួចអញ្ចឹងខ្ញុំសូមចុចចូលទៅក្នុងកម្មវិធីហ្នឹងតែម្ដងមុននឹងចូលហ្នឹងហើយសម្រាប់សមាជិកថ្មីដែលគាត់តំបានជួយចុច Subscribe ហ្នឹងហើយកុំភ្លេចជួយចុចអ្នកមួយផងចុច Like ចុចបើកសញ្ញាកណ្ដឹងហ្នឹងហើយដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី Channel របស់ខ្ញុំហ្នឹងហើយកុំភ្លេចជួយ Share អ្នកមួយផងបងប្អូនទាំងគ្នាអូខេតោះឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំនឹងនាំបងប្អូនទាំងគ្នាចូលទៅក្នុងកម្មវិធីមួយនឹងតែម្ដងចូលមកដល់កម្មវិធីហ្នឹងយើងរងចាំឲ្យវាពេញជាមួយនឹងកន្លងខាងក្រោមនេះបងប្អូនទាំងគ្នាគឺយើងរងចាំវាដើរពេញ 100% មកហើយមកដល់តម្រងនេះគឺគេប្រាប់ពីរបៀបណែនាំនៃការលេងអូខេគឺបងប្អូនទាំងគ្នាសូមកោសយ៉ាងម៉ោងអូខេបើសិនជារូបនឹងដូចគ្នាយើងទទួលបាន point មកគេនេះអូខេហើយនៅក្នុងហ្នឹងយើងមាន Amazon ហើយ PayPal ហ្នឹងហើយគឺយើងមាននៅនឹងនៅក្នុងហ្នឹងអូខេបងប្អូនទាំងគ្នាអាចធ្វើការកោសយ៉ាងមកហ្នឹងហើយយើងទទួលបាន1ដុល្លារងាយងាយមែនទែនបងប្អូនទាំងគ្នាគ្រាន់កោសត្រូវជាមួយនឹងរូបរបស់គេនៅក្នុងហ្នឹងដែលគេបានដាក់បើសិនជាចាញ់ទេបងប្អូនទាំងគ្នាសូមធ្វើការមើលជាមួយនឹងការឃោសនារបស់គេបងប្អូនទាំងគ្នាគេធ្វើចង់និយាយថាធ្វើវីដេអូហ្នឹងមើលទៅតំណងដែរខ្ញុំក៏យកមកណែនាំបងប្អូនទាំងគ្នាតទៅដើម្បីធ្វើការរកលុយជាមួយនឹងកម្មវិធីមួយហ្នឹងបងប្អូនទាំងគ្នាក៏រងចាំជាមួយនឹងការឃោសនាគេចប់ទៅគឺយើងអាចលេងបានទៀតហើយអូខេអូខេបងប្អូនទាំងគ្នាក៏ចាំឲ្យវាអស់នេះអស់នេះទីខាងក្រោមនេះយើងចាំចុចខ្វែងនៅខាងលើអូខេបងប្អូនទាំងគ្នាអាចធ្វើការកោសលេងចឹងបានទៀតយើងនឹងសន្សំដូចជា point របស់គេហ្នឹងអូខេបើខ្វែងនៅខាងលើមកហ្នឹងហើយជួនកាលវាមានការឃោសនាតិចតួចចឹងបងប្អូនទាំងគ្នាហ្នឹងហើយចាំបងប្អូនទាំងគ្នាក៏ចុចទទួលយកកន្លែងនេះមកហើយបើសិនជាអស់ទៀតបងប្អូនទាំងគ្នាអាចមើលនៅកន្លែងនឹងបានទៀតអូខេខ្ញុំបញ្ជាក់បងប្អូនទាំងគ្នានៅកន្លែងហ្នឹងក៏បងប្អូនទាំងគ្នាចុចមើលនៅកន្លែងនឹងទៅអូខេអូខេបងប្អូនទាំងគ្នាអាចធ្វើការលេងទៀតនៅពេលបងប្អូនទាំងគ្នា
ប្រវល់ហើយអូខេហ្នឹងហើយអញ្ចឹងខ្ញុំប្រាប់ប៉ុណ្្នឹងទេអញ្ចឹងខ្ញុំប្រាប់ទៅរកកន្លែង point ផ្សេងទៀតតិចទៀតខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាថាទៅមើលជាមួយនឹងការដកលុយទាំងអស់គ្នាតើប្រមាណដែលយើងអាចដកចេញទៅកាន់ PayPal ឬក៏ដូចជា Amazon អូខេហ្នឹងហើយបងប្អូនទាំងអស់គ្នាគាត់ចុចកន្លែងនេះដើម្បីធ្វើការរក point freeហើយយើងចុចពីកន្លែង free នេះយើងដើម្បី spin ណាបងប្អូនទាំងអស់គ្នាគឺយើងអត់ដឹងថាយើងទទួលបាន point ឬក៏លុយនៅក្នុងនោះទេគឺយើងអត់ដឹងទេអូខេបងប្អូនទាំងអស់គ្នាហ្នឹងហើយខ្ញុំទទួលបាន3000 point អូខេបើសិនជាបងប្អូនទាំងអស់គ្នាវា load ចេះវា load ជា2តម្រងចេះគឺវាបានន័យថាកន្លែងនេះវា free ឲ្យបងប្អូនគ្នាហ្នឹងគឺមើលចង់និយាយថាមើលការឃោសនារបស់គេចំនួន10ដងអូខេ10ដងនៅក្នុងហ្នឹងហើយបើសិនជាបងប្អូនទាំងគ្នាអត់ចង់មើលទេបងប្អូនទាំងគ្នាច្នៃនេះដូចជា point បងប្អូនទាំងគ្នាហ្នឹង4000ហ្នឹងនេះនៅខាងលើនេះ point របស់យើងនៅខាងលើនេះ4000ហ្នឹងយើង spin បានតែម្ដងទេតែយល់ល្អយើងមើលអានេះទៅ10ដងគឺនេះយើងមើលអាឡៃគេដាក់ free នេះយើងមើលអាឡៃហ្នឹងទៅគឺយើងមើលការឃោសនារបស់គេទេបងប្អូនទាំងគ្នាហ្នឹងហើយយើងមើលចឹងមកគឺបងប្អូនទាំងគ្នាអាចធ្វើការ spin ជាមួយនឹងការរកលុយមួយនឹងហ្គេមនឹងបានហើយគឺងាយស្រួលទេបងប្អូនទាំងគ្នាគាត់បងប្អូនទាំងគ្នាហ្នឹងទៅគឺបងប្អូនទាំងគ្នានឹងអាច spin រក point ឲ្យលុយបានហើយអូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ហើយតិចទៀតខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាពីកន្លែងដកលុយកុំឲ្យបងប្អូនទាំងគ្នាឆ្ងល់ថាកន្លែងណាដកលុយកន្លែងណានេះអញ្ចឹងណាអូខេឥឡូវខ្ញុំបាន spin ហើយហ្នឹងហើយគឺបងប្អូនទាំងគ្នារងចាំតិចទៅអូខេខ្ញុំបាន1500អូខេហ្នឹងហើយបងប្អូនទាំងគ្នាអាចធ្វើការមើលបានទៀតគឺកន្លែងនេះគឺយើងមើលបានម្ដងហើយវានៅសល់9ដងទេអញ្ចឹងអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការមើលតទៀតទៅហើយយើងមានកន្លែងចាក់ឡូតូដូចជាកន្លែងចាក់ឡូតូនេះបងប្អូនទាំងគ្នាចុចគ្រីកន្លែងនេះមកហើយ play ហើយកន្លែងនេះបងប្អូនទាំងគ្នាជ្រើសរើសយកលេខដែលបងប្អូនទាំងគ្នាស្រឡាញ់អូខេឥឡូវខ្ញុំចេះតដាក់ទេឥឡូវយើងចុចប៉ុណ្ណឹងមកយើងចុច5ខ្ទង់នឹងមកចុចពាក្យនេះខាងក្រោមនេះអូខេចុចពាក្យខាងក្រោមនេះបងប្អូនទាំងអស់គ្នាសូមធ្វើការរើសលេខ1ចង់និយាយថាលេខដែលបងប្អូនស្រឡាញ់អូខេបងប្អូនទាំងអស់គ្នាចុចខាងក្រោមនឹងមកយើងដូចធ្វើការទុតិយអញ្ចឹងអូខេហ្នឹងគឺយើងរងចាំវាទៅគឺវានឹងលោតលេខឲ្យយើងហើយតែប្រហែលជាយូរតិចបងប្អូនទាំងអស់គ្នាព្រោះវានៅចំនួនម៉ោងវាយូរដែរអញ្ចឹងណាអូខេអញ្ចឹងយើងមិនបាច់ចាំវាទេអញ្ចឹងបងប្អូនទាំងគ្នាអាចទៅមើលនៅកន្លែងផ្សេងហើយកន្លែងនេះបើសិនជាយើងមានសលឹកយើងទៅទូបានសលឹកនោះគឺខ្ញុំអត់ស្គាល់សលឹកមួយនឹងដែរតែយើងអាចធ្វើការសំដែរបងប្អូនទាំងគ្នាអូខេបងប្អូនទាំងគ្នាអាចធ្វើការ spin យកអាសលឹកនឹង free បានបងប្អូនទាំងគ្នាក៏ចុចវាថានេះនៅខាងក្រោមនេះទៅគឺវានឹងរត់ឲ្យហើយគឺយើងមិនដឹងថាទទួលបានប្រមាណទេអូខេយើងទទួលបាន6គឺបងប្អូនទាំងគ្នាសន្សំនឹងទៅអូខេលោបងប្អូនទាំងគ្នាមានលុយចំនួនដកនៅក្នុងនេះដូចជាកន្លែងនេះដូចជាសន្សំដាក់ជាមួយក្របឡូតូបងប្អូនទាំងគ្នាកន្លែងហ្នឹងសន្លឹកហ្នឹងអូខេអញ្ចឹងខ្ញុំក៏អត់ហ៊ានសើបយល់ច្រើនដែរដោយសារខ្ញុំអត់សើយល់នៅចំណុចកន្លែងហ្នឹងអូខេដឹងវាមិនដឹងថាសន្លឹកអីគេអូខេហ្នឹងហើយគឺបងប្អូនទាំងអស់គ្នាអាចចុចមើលគ្រប់កន្លែងបានគឺកន្លែងនេះគឺពិន្ទុអ្នកដែលគេលេងបានពិន្ទុដែលខ្ពស់ខ្ពស់មានតាម level របស់គេចឹងពី level លេខ1រហូតដល់ level 4ចឹងណាអូខេហើយតម្រងនេះគឺតម្រងដើមរបស់វាគឺកន្លែងកោះកាតអូខេ
អូខេណាយគឺចំណុចខាងលើបងប្អូនអ្នកគ្នាក្លែកទៅមើលខាងលើទៅគឺឃើញជាមួយនឹងកូនជ្រូកហើយដូចកូនជ្រូកសន្សំលុយចឹងហ្នឹងហើយគឺបងប្អូនអ្នកគ្នាសូមបើសិនជាបងប្អូនអ្នកគ្នាលេងនៅក្នុងហ្នឹងគឺវាលោតហើយលោតបន្តិចបន្តិចបន្តិចរហូតដល់វាពេញចឹងបងប្អូនអ្នកគ្នាកុំភ្លេចមកចូលបើកនៅកន្លែងហ្នឹងនឹងទទួលបាន point ឬក៏ជាលុយនៅក្នុងហ្នឹងហើយខាងលើសិតតែ point ខាងក្រោមគឺលុយអូខេហ្នឹងហើយហើយងាយស្រួលទេជាមួយនឹងកម្មវិធីមួយហ្នឹងព្រោះយើងធ្វើការលេងកោកាតចឹងឬក៏លេងកន្លែងផ្សេងទៀតវាមានកន្លែងច្រើនដែលត្រូវលេងចឹងណាអូខេហើយមួយទៀតខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាទៅមើលជាមួយនឹងការដកលុយវិញតើប្រមាណដែលយើងអាចដកបានបងប្អូនទាំងគ្នាចុចកន្លែង Trade 3នេះបងប្អូនទាំងគ្នាហ្នឹងហើយចុចកន្លែង Trade 3ហ្នឹងមកអូខេបងប្អូនទាំងគ្នានេះសុំរើសពាក្យកន្លែងនេះអូខេកន្លែងដូចជាកាតរបស់យើងហ្នឹងអូខេគឺលុយខ្ញុំបាន1ដុល្លារដែលខ្ញុំចូលលេងមិញហ្នឹងខ្ញុំទទួលបាន1ដុល្លារបាត់ហើយបងប្អូនទាំងគ្នាហើយ point របស់ខ្ញុំ40000ជាងបងប្អូនទាំងគ្នា43250 point អូខេហើយបើសិនជាបងប្អូនទាំងគ្នាចង់ដឹងថាលុយដែលយើងអាចឆេងបានប្រមាណទៅកាន់ PayPal បងប្អូនទាំងគ្នាគ្រាន់ប៉ះទៅលើ PayPal ហ្នឹងទៅដឹងហើយគឺចំនួន10ដុល្លារយើងអាចឆេងបានហើយជាមួយនឹងកាក់វិញគឺយើងអាចឆេងទៅកាន់កាត Amazon អូខេកាត Amazon គឺបងប្អូនទាំងគ្នាអាច log in ជាមួយ Facebook សិនទៅអូខេ log in ជាមួយ Facebook មើលអូខេរងចាំតិចទៅបងប្អូនទាំងគ្នាអូខេឥឡូវយើងបាន log in ជាមួយ Facebook ហើយអូខេនេះគឺ1ដុល្លារគឺយើងប្រើកាក់point ច្រើនបងប្អូនទាំងគ្នាគឺ point និយាយទៅច្រើនមែនទែនបងប្អូនទាំងគ្នាបានយើងបាន1ដុល្លារទៅចង់និយាយថាទៅកាត់ Amazon អញ្ចឹងណាតើយើងសំបានច្រើនទៅតែយល់ល្អបងប្អូនទាំងគ្នានេះកោសយកលុយនេះទៅ10ដុល្លារយើងអាចឆេងចេញបានហើយយើងសំសំតិចតិចទៅយើងនឹងទទួលបានលុយហើយអូខេហើយយើងក៏បើសិនវាលោតអញ្ចឹងយើងខ្វែងចោលទៅហើយវាលោតអញ្ចឹងយើងធ្វើការមើលការឃោសនាគេបានទៀតយ៉ាងជាមួយនឹងការណែនាំរបស់ខ្ញុំដូចជាមានតែប៉ុណ្្នឹងទេហ្នឹងហើយបើសិនជាបងប្អូនទាំងគ្នានៅឆ្ងល់នៅចំណុចកន្លែងណាមួយឬក៏អត់យល់នៅចំណុចកន្លែងណាអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំនឹងព្យាយាមឆ្លើយប្រាប់នៅអ្វីដែលបងប្អូនទាំងគ្នាឆ្ងល់អូខេយ៉ាងសម្រាប់សមាជិកថ្មីដែលគាត់អត់ទាន់បានជួយចុច Subscribe នៅ Channel ខ្ញុំហ្នឹងហើយកុំភ្លេចជួយចុចណាក់មួយដើម្បីតាមដាននៅហ្គេមដែលថ្មីថ្មីដែលនៅក្នុង channel របស់ខ្ញុំគឺបងប្អូនទាំងគ្នាចុចទៅគឺបងប្អូនទាំងគ្នានឹងទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែលខ្ញុំផុសទៅគឺបងប្អូនទាំងគ្នានឹងឆាប់បានដឹងហើយឆាប់បានរកលុយជាមួយនឹងកម្មវិធីដូចជាកម្មវិធីខ្មែរក៏មានកម្មវិធីបរទេសក៏មានចឹងណាហើយនិយាយទៅវាមានច្រើនបងប្អូនទាំងគ្នាវាលោកឡំនៅក្នុងនឹងច្រើនតែបើសិនជាបងប្អូនទាំងគ្នាអត់បានចុច Subscribe ទេគឺអំរោនឹងឃើញនឹង channel ខ្ញុំឬក៏អត់ស្គាល់ឈ្មោះ channel ខ្ញុំអញ្ចឹងគឺចង់និយាយថាដាររត់ឃើញអញ្ចឹងណាយើងចង់រកលុយរកអីតាម online អញ្ចឹងគឺអាចចូលមើលនៅក្នុង channel ខ្ញុំបានគឺងាយងាយទេនៃការរកលុយឲ្យតែបងប្អូនអ្នកគ្នាខំប្រឹងទៅគឺនឹងទទួលបានផលមកវិញហើយអូខេហ្នឹងហើយនៃការចែកមលេខរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបើសិនជាមានកំហុសខុសឆ្គងនៅចំណុចខ្លះណាមួយអូខេក៏សូមអធិស្ឋានពីបងប្អូនទាំងគ្នាផងហ្នឹងហើយជួបគ្នានៅវីដេអូដែលថ្មីទៀត